ណាសូមនមស្ការព្រះត្រៃរតន៍មានពុទ្ធរតន៍ព្រះធម្មរតន៍ព្រះសង្ឃរតន៍ដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាកោតក្រែងយ៉ាងក្រៃលែងថ្វាយបង្គំសម្ដេចព្រះថេរាន្តរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈពិសេសព្រះមង្គលធម្មកិច្ចព្រះគ្រូព្រះចរិកាវត្តគ្រូវត្តគលតឹងបងគុសលដាំឆ្វេងព្រះមហាធិគ្រប់ព្រះអង្គដោយសេចក្តីគោរពដោយសេចក្តីកោតក្រែងចម្រើនពរញាតិញោមពុទ្ធបរិស័ទបាសបាសិកាទាយទាយកាគ្រប់រូបទាំងអស់បាទដែលកំពុងស្ដាប់ការផ្សាយរបស់ស្ថានីយវិទ្យុគុលតឹង FM 97.80 MHz ដោយសេចក្តីនឹករលឹកដោយសេចក្តីរាប់អានបាទថ្ងៃនេះថ្ងៃអាទិត្យបាទត្រូវនឹង14កើតថ្ងៃថ្ងៃកៅញាតិញោមណាបាទត្រូវនឹងឆ្នាំនៃពុទ្ធសករាជ2568បាទថ្ងៃនេះទី25ខែ5ហើយបាទបើយើងគិតពីខែខ្មែរយើងខែឧសភាក្នុងរាត្រីនេះបានជួបគុណចាស់ញាតិញោម1ម៉ោងទៀតបាទហើយថ្ងៃស្អែកថ្ងៃឧបោសថសិលបាទ15កើតថ្ងៃសិលចឹងញាតិញោមអាចសមាទានសិល8បានបាទឧសិល8យើងអាចសមាទានបានយ៉ាថាបកតិឧបោសថរាប់តាំងពីថ្ងៃទី5កើតហ្នឹងក៏បកតិឧបោសថដែរបាទ7កើតក៏បកតិឧបោសថដែរយ៉ាថាបរិជាករៈ7កើតហើយ8កើតក៏ជាបកតិឧបោសថដែរហើយ9កើតក៏ជាយ៉ាថាបរិជាករៈឧបោសថជូនដំណើរហើយថ្ងៃ14កើតថ្ងៃ15កើតថ្ងៃ1រោចហ្នឹងក៏អាចរក្សាឧបោសថបានដែរបាទអញ្ចឹងឈ្មោះថាជាបដិបត្តិបូជាដែលបូជាចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់និងព្រះអង្គសរសើរក្នុងបណ្ដាសក្ការៈបូជាទាំងអស់ហ្នឹងគឺព្រះអង្គសរសើរអំពីបដិបត្តិបូជាជាការបូជាដ៏ក្រៃលែងថ្វាយចំពោះព្រះសម្មាសម្ពុទ្ធមិនសម្រាប់កុសលសម្រាប់តែខ្លួនឯងតែម្យ៉ាងគឺថាទៅចំពោះព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសរសើរជាងសក្ការៈណានាទាំងអស់ញាតិញោមសរសើរជាងការបូជាដោយអាមិសការកម្រងគ្រឿងក្រអូបជ្វាលាផ្សេងផ្សេងតែការបដិបត្តិបូជានេះគឺឈ្មោះថាជាសក្ការៈដ៏យ៉ាងក្រៃលែងហើយឈ្មោះថាបានទទួលនៅរសនៃសេចក្តីសុខនៃការអំពីផលនៃការបដិបត្តិនឹងផងដែរមកដល់ចំណុចនេះចូលរឿងព្រះទេសថេគុណចាស់ញាតិញោមធ្លាប់ស្ដាប់ហើយរឿងរបស់លោកដែលធម៌ទេសនាព្រះអង្គកើតឡើងហ្នឹងប្រពចំពោះព្រះថេរៈក្នុងកាលនោះព្រះអង្គគង់នៅវេសាលីបាទវេសាលីកុំរូបលោកអង្គប្រពប្រទេសតេណាបត្រាស់ធម្មទេសនាបអរិវេករសង្ឃជាដើមណាដោយបានជ្រាបដំណឹងការបរិនិព្វានរបស់ព្រះអង្គព្រោះព្រះអង្គសេចក្តីពឹស្ដាហ្នឹង ព្រះអង្គត្រាស់ជាមួយនឹងភិក្ខុទាំងឡាយធម្មនេភិក្ខុទាំងឡាយកន្លងទៅ4ខែទៀតតថាគតនឹងបរិនិព្វានព្រះអង្គដាក់ជនមិយុសង្ខារចំពោះមុខមានោះបាទអញ្ចឹងព្រះអង្គត្រាស់ជាមួយភិក្ខុទាំងឡាយថា4ខែទៀតតថាគតនឹងបរិនិព្វានហើយអញ្ចឹងក្នុងកាលនោះភិក្ខុ700រូបបាទ700រូបក្នុងសំណាក់ព្រះដ៏មានវិភាកហ្នឹងដល់នៅសេចក្តីសង្វេគតក់ស្លុតយ៉ាងខ្លាំងណាបាទសង្វេគតក់ស្លុតហ្នឹងដោយសារការបរិនិព្វានរបស់ព្រះអង្គហ្នឹងឯងអ្នកណាមិនសង្វេគអ្នកណាមិនតក់ស្លុតណាញាតិញោមបើព្រះអង្គនៅចងងោស្រាប់តែព្រះអង្គត្រាស់ប្រាប់ថាព្រះអង្គនឹងដាក់បជនមិសង្ខារឲ្យព្រះអង្គបរិនិព្វាននឹងបើយើងស្ដាប់ទៅឮទៅសង្វេគចឹងភិក្ខុទាំងឡាយបាសកបាសិកាទាំងឡាយជាពិសេសភិក្ខុទាំងឡាយដឹងដំណឹងមុនគេហ្នឹងគឺថាតក់ស្លុតចិត្តយ៉ាងក្រៃលែងគឺថាស្ដាយសំណោះព្រះអង្គចំណែកប្រខេណាស្របទាំងឡាយលោកកំណត់នៅសង្ខារទាំងឡាយលោកក៏ដល់នៅធម្មសង្វេគទៅណាបាទពុទ្ធជនអត់អាចទប់ទឹកភ្នែកបានទេត្រូវតែចូលជនមិនចង់ឲ្យព្រះដ៏មានវិភិព្រះអង្គព្រះនិព្វានទៅទេបាទចឹងភិក្ខុ700អង្គនឹងជាពូជាក្រុមលោកតែងតែប្រជុំគ្នាលោកតែងតែប្រឹក្សាគ្នាលោកថាព្រះអង្គបរិនិព្វានហើយតែយើងទាំងអស់គ្នាហ្នឹងគិតយ៉ាងណាយើងទាំងអស់គ្នាហ្នឹងត្រូវធ្វើយ៉ាងណាចឹងលោក700អង្គអត់ដឹងថាឆានហើយលោកអត់មានគិតទេលោកគិតតែខ្វល់ខ្វាយបារម្ភពីព្រះបរមសាស្តាត្រូវបូជាត្រូវអីអីសពគ្រប់សពប្រការលោកប្រជុំគ្នាជាពួកជាក្រុមរកដំណោះស្រាយអញ្ចឹងនៅកាលនោះភិក្ខុទេសៈភិក្ខុនេះលោកកើតក្តីសង្វេគដែរញាតិញោមលោកសង្វេគនៅឃើញ4ខែទៀតព្រះដ៏មានវិភាកព្រះអង្គបរិនិព្វានអាត្មាអញនឹងសោតក៏ជាអ្នកនៅមានរាគៈមិនទាន់ទៅប្រាស់កាលដែលព្រះសាស្តាព្រះអង្គនៅមានបច្ចុប្បន្នអាត្មាអញគួរតែធ្វើឲ្យជាច្បាស់នៅអរហត្តផលឲ្យបានលោកតាំងចិត្តអញ្ចឹងលោកតាំងចិត្តថា4ខែទៀតព្រះអង្គបរិនិព្វានអញ្ចឹងអាត្មាអញត្រូវតែញ៉ាំងកិលេសឲ្យរីងស្ងួតអញ្ចឹងលោកអត់នៅក្នុងពុគណៈហ្នឹងទេញាតិញោមលោកចេញអំពីពុគណៈទៅលោកទៅតែមិនច្រឡោកច្រឡំមិនខ្វល់ខ្វាយអីទេលោកប្រទៅនៅក្នុងអរិយាបថទាំង4ហ្នឹងមានចិត្តបញ្ជូនទៅព្រះកាន់ព្រះនិព្វានក៏ទាំងឡាយឃើញទេសៈភិក្ខុលោកអត់ប្រជុំអត់ដឹងឮជាមួយភិក្ខុទាំងឡាយអញ្ចឹងក៏ចាប់ទោសបាទចាប់ទោសទេសៈភិក្ខុនឹងថាអត់ខ្វល់ខ្វាយក្នុងកិច្ចដែលព្រះសាស្តាព្រះអង្គចិត្តបរិនិព្វានហើយសាល 4ខែទៀតក្នុងធម្មបទលោក4ខែតែបើយើងរាប់ឲ្យត្រូវគួរតែ3ខែទេណាញាតិញោមមិនបានថា3ខែព្រោះថ្ងៃដែលព្រះអង្គដាក់បច្ចុប្បន្នយុសង្ខារថ្ងៃខែមិ15កើតខែមិចឹងមិមិបោះមិបោះសារាប់ខែអត់ត្រូវចឹងបងដាក់ជនភិយុខែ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 មិខែអាសាឍបាទ15ខែខែអាសាឍអាសាឍអេអាសាឍអីខែម៉ានញាតិញោមខែខែ2ណាឥឡូវយើងខែខ្មែរយើងខែ2ខែ2វាត្រូវនឹងខែ2ខែ3ខែ4ខែ5អញ្ចឹងខ្ទង់ខែ5នេះវាចូលវិសាខអញ្ចឹងយើងរាប់ពីមេគុណចែកវិសាខអញ្ចឹងណាញាតិញោមត្រូវទេមេគុណចែកវិសាខត្រូវហើយបាទអញ្ចឹង15កើតខែមេគុណចែកវិសាខចង់ផ្លេចខែអញ្ចឹងបងព្យាករថ្ងៃ15កើតខែមិហើយព្រះអង្គបរិនិព្វានថ្ងៃ15កើតខែវិសាខអញ្ចឹង3ខែមិន4ខែបាទក្នុងតំបន់នេះលោកថា4ខែអញ្ចឹង3ខែត្រូវជាងណាបាទនឹង3ខែអញ្ចឹង3ខែទៀតព្រះអង្គបរិនិព្វានអញ្ចឹងខុទេសៈលោកមានសេចក្តីសង្វេគលោកប្រឹងប្រែងព្យាយាមខុទាំងឡាយលោកហៅទេសៈហ្នឹងទៅគាល់ព្រះអង្គគាល់ព្រះមានភិគាល់ព្រះមានភិព្រះអង្គសួរនាំទេសៈហ្នឹងទៅទេសៈអ្នកពិតជាធ្វើអញ្ចឹងមែនទេបានទេសៈហ្នឹងក៏ក្រាបទូលដំណើររឿងរ៉ាវហ្នឹងថាពិតជាអញ្ចឹងមែនបងសួរចុះអ្នកគិតយ៉ាងណាខ្ញុំព្រះអង្គគិតថាកាលដែលព្រះអង្គនៅមានបច្ចុប្បន្ននៅឡើយហ្នឹងខ្ញុំព្រះអង្គត្រូវតែធ្វើឲ្យអស់ទៅនៅរាគៈញ៉ាំងគុណទាំងឡាយឲ្យសម្រេចយកព្រះអរហន្តឲ្យបានព្រះអង្គប្រទានសាធុកាបងព្រះអង្គត្រាស់ថាសាធុសាធុទេសៈបបីហើយបានព្រះរាមាភិព្រះអង្គត្រាស់ពីរោះញាតិញោមព្រះអង្គត្រាស់យ៉ាងម៉េចព្រះអង្គថាមនីភិក្ខុទាំងឡាយអ្នកដែលស្រឡាញ់តថាគតចូលជាអ្នកដូចទេសៈចុះអញ្ចឹងព្រះអង្គត្រាស់ជាមួយភិក្ខុទាំងឡាយថាណាស្រឡាញ់តថាគតហ្នឹងចូលដូចជាទេសៈចុះសំបីអ្នកធ្វើការបូជាដោយគ្រឿងក្រអូបការកម្រងជាតាមហ្នឹងមិនឈ្មោះថាបូជាតថាគតសោះឡើយព្រះអង្គថាមិនបូជាព្រះអង្គលកឹកណាតែបដិបត្តិធម៌សំគួរដល់ធម៌ទើបឈ្មោះថាបូជាតថាគតអញ្ចឹងព្រះអង្គឲ្យពោសាធុការដល់ទេសៈហើយព្រះអង្គឲ្យភិក្ខុទាំងឡាយហ្នឹងយកទេសៈជាគំរូមិនមែនត្រឹមតែភិក្ខុទាំងឡាយទេពុទ្ធបរិស័ទទាំងឡាយកុសាមណេរក៏អាចដើម្បីយកព្រះទេសៈហ្នឹងជាគំរូដែរបាទបានព្រះអង្គត្រាស់មួយគាថាបាទ ព្រះអង្គត្រាស់ថាបវិវេករសੰបត្វារសੰឧបសមសច្ចៈនិត្តរោហោទេនិបាបោធម្មបៃតិរសੰបិវੰដោយន័យថាភិក្ខុផឹករសវិវេកផងបាទរសព្រះនិព្វានជាទីស្ងប់កិលេសផងផឹករសបៃតិដែលកើតអំពីធម៌ផងទើបជាអ្នកមិនមានសេចក្តីក្រវល់ក្រវាយមិនមានសេចក្តីសៅមងឡើយព្រះអង្គសម្ដែងវិវេកដែលជាការអស់ទៅនៃអសិវៈកិលេសបាទព្រះថេរៈស្ដាប់ប៉ុណ្ណឹងញ៉ាំងអសិវៈកិលេសអស់ទៅញាតិញោមអស្ចារ្យញាតិញោមអញ្ចឹងការបដិបត្តិបូជានេះក្រៃលែងជាងការបូជាដោយសក្ការៈទាំងឡាយញាតិញោមបាទសក្ការៈណាណាឲ្យក្រៃលែងជាងបដិបត្តិបូជាហ្នឹងគឺអត់មានទេអញ្ចឹងញាតិញោមក៏អាចបដិបត្តិបូជាព្រះអង្គបានដែរសិល5ដល់នៅបរតនត្រ័យពុទ្ធធម៌សង្ឃសមាទានសិល5ហើយក្រៃលែងយ៉ាងនឹងទៀតទៅក៏ចាំសិល8ហ្នឹងឈ្មោះថាបដិបត្តិបូជាចំពោះព្រះសម្មាសម្ពុទ្ធទីតីអំពីការបដិបត្តិដោយសិលក៏អាចបដិបត្តិដោយសមាធិឬក៏អប់រំស្ទដ្ឋានវិបស្សនាក៏ឈ្មោះថាបដិបត្តិបូជាចំពោះព្រះសម្មាសម្ពុទ្ធដែរអញ្ចឹងសំគួរហើយសួរថាយើងបដិបត្តិបូជាចំពោះព្រះសម្មាសម្ពុទ្ធនឹងបានផលមកពីណាថាកើតផលនឹងគឺខ្លួនឯងសោយនៅផឹកនៅរស់វិវ័យក៏រស់ផងរស់នៃព្រះនិព្វានផងជាទីរំងាប់នៅកិលេសព្រោះពេលដែលបុគ្គលកំចាត់បងនៅកិលេសកំចាត់បងនៅបាបនៅក្នុងចិត្តនេះឈ្មោះថាធ្វើខ្លួនឲ្យដល់នៅសេរីសុស្ដីព្រោះសេចក្តីទុកណាសេចក្តីចំបែងណាឲ្យក្រៃលែងជាងបាបដែលកើតនៅក្នុងចិត្តនឹងអត់មានទេញាតិញោមលោភៈទោសៈមោហៈដែលជាទីនាំមកនៅសេចក្តីទុក្ខសត្វលោកនឹងដល់នៅសេចក្តីទុក្ខមិនបានផឹករសវិវេកមិនបានផឹករសនិព្វានគឺអាស្រ័យលោភៈទោសៈមោហៈនេះឯងចឹងមិនបានផឹករសវិវេកដែលកើតអំពីការកំណត់ដឹងនៅសេចក្តីទុក្ខកំណត់ដឹងនៅសេចក្តីទុក្ខដែលប្រព្រឹត្តទៅនៅក្នុងជីវិតហ្នឹងឯងដែលភពប្រសពនឹងសេចក្តីទុក្ខជាតិទុក្ខជារាទុក្ខជាធិទុក្ខមរណៈទុក្ខសោកទុក្ខបរិទេវទុក្ខទុក្ខទុក្ខសោមនស្សទោមនស្សទុក្ខអញ្ចឹងសេចក្តីទុក្ខដែលកើតឡើងមានជាតិជាបច្ច័យមិនអាចដើម្បីនឹងកន្លងបងនៅជាតិជារាជាធិមរណៈទៅបានពីព្រោះអាស្រ័យបរិសន្ធិវិញ្ញាណនេះឯងហើយការបរិសន្ធិវិញ្ញាណ អាចប្រព្រឹត្តទៅបានវាមានសង្ខារហើយសង្ខារអាចដើម្បីនឹងតតែងជាតិកំណើតនឹងទៅបានវាអាស្រ័យអវិជ្ជាហើយសត្វលោកដែលធ្វើកម្មសៅមងនឹងទៅបានវាអាស្រ័យតណ្ហាទិដ្ឋិដែលមានអវិជ្ជានឹងជាបងធំចឹងហើយទើបមិនឃើញការពិតធ្វើនៅអំពើបាបយ៉ាងច្រើនហើយសម្គាល់ថាជាហេតុនាំមកនូវសេចក្តីសុខដោយអំណាចនៃទិដ្ឋិឃើញខុសយល់ខុសប្រកាន់ខុសក៏បានបាបយ៉ាងច្រើនញាតិញោមណាអានឹងថាមកអំពីការយល់ខុសសែបគប់ខុសប្រតិបត្តិខុសអញ្ចឹងមិនអាចដើម្បីនឹងផុតអំពីចំណងរបស់មាបានទេអញ្ចឹងការសិក្សាព្រះសទ្ធំរបស់គុណចាស់ញាតិញោមហ្នឹងគឺថាដើម្បីឲ្យឃើញច្បាស់ដើម្បីបានបញ្ញាថាយកបញ្ញាហ្នឹងមកធ្វើអីថាដើម្បីឲ្យស្គាល់នៅអ្វីដែលជាសុខពិតប្រាកដស្គាល់នៅអ្វីដែលជាហេតុនាំមកនូវសេចក្តីទុក្ខដឹងអ្វីដែលជាបាបអ្វីដែលជាបុណ្យអ្វីដែលជាកុសលអ្វីដែលជាអកុសលចឹងពេលដែលមានបញ្ញាគុណចាស់ញាតិញោមច្បាស់ជាចម្រើនដោយកុសលហេតុអីបានចម្រើនដោយកុសលពីព្រោះខ្លាចអកុសលខ្លាចសេចក្តីទុក្ខដល់ពេលខ្លាចសេចក្តីទុក្ខមិនបានសម្រុកធ្វើនៅអំពើបាបទេជិះវៀងអំពីអំពើបាបហេតុអីបានថាជិះវៀងអំពើបាបពីព្រោះស្គាល់បាបពិតប្រាកដបាបនឹងផលរបស់បាបវិបាករបស់បាបនឹងគឺនាំមកនូវសេចក្តីទុក្ខអាត្មាអញដល់នៅសេចក្តីទុក្ខប៉ុណ្ណេះជាតិទុក្ខជាធិទុក្ខមរណៈទុក្ខទុក្ខទុក្ខដែលប្រព្រឹត្តទៅក្នុងវដ្តសង្សារដ៏វែងឆ្ងាយមកនេះថាមកអំពីធម៌ខ្មៅគឺអកុសលនេះឯងលោភៈទោសៈមោហៈដែលដិតកម្លោចអាត្មាអញឲ្យដល់នៅសេចក្តីទុក្ខអស់កាលយូរអង្វែងត្រង់ហ្នឹងដែលគុណចាស់ញាតិញោមមានប្រាជ្ញាឃើញបច្ចៈច្បាស់ដោយខ្លួនឯងជឿធម៌របស់ព្រះអរហន្តទាំងឡាយក៏មិនហ៊ានធ្វើអំពើបាបទេដោយកាយក្តីដោយវិចារក្តីដោយចិត្តក្តីតម្កល់ចិត្តនៅក្នុងកុសលហើយដូចពួកឈ្មួញដែលវាពីផ្លូវដែលមានចោរមានសត្រូវចាំស្ទាក់ប្លន់តំណែងរបស់ខ្លួនអញ្ចឹងយ៉ាងណាវិញ្ញូជនអ្នកប្រាជ្ញដែលស្គាល់បាបច្បាស់តែឃើញនៅបាបនឹងច្បាស់ក៏វាបងកិច្ចបងអំពីបាបអំពីបាបអំពីអកុសលហ្នឹងដោយការសមាទាននៅកុសលទាំងឡាយចឹងពេលដែលសមាទាននៅកុសលទាំងឡាយក៏ជាហេតុនាំមកនូវសេចក្តីសុខការសមាទាននៅកុសលនោះទៀតសោតក៏មិនប្រព្រឹត្តទៅនៅក្នុងភព3ហ្នឹងទេក៏មិនរីករាយក្នុងសម្បត្តិមនុស្សសម្បត្តិទេវតាឬក៏សម្បត្តិអិនព្រំយមយៈទេតែជាកុសលដែលប្រព្រឹត្តទៅដើម្បីលះបង់នៅអសវកិលេសដើម្បីលះបង់នៅអសវកិលេសហ្នឹងទៅបានគឺថា ត្រូវដោះលាងជំរះនៅមន្ទិលក្នុងចិត្តហ្នឹងណាញាតិញោមព្រោះចិត្តហ្នឹងបើគិតពីស្នឹមហ្នឹងវាមិនដឹងថាវាក្រាស់ប៉ុណ្ណាទេណាកញ្ញាញាតិញោមមានសង្កេតពិនិត្យចិត្តខ្លួនឯងទេរាល់ថ្ងៃហ្នឹងចិត្តសៅមងចិត្តមួម៉ៅចិត្តខឹងចិត្តស្អប់ចិត្តគុំគួនចិត្តព្រួយបារម្ភចិត្តខ្លាចចិត្តតក់ស្លុតខ្លាចឈឺវេទនាខ្លាចស្លាប់ទៅកំសត់ឯកាមិនចង់បាត់បង់ជីវិតទេទេតែសភាពនៃចិត្តហ្នឹងដល់ព្រមទៅដោយសេចក្តីទុក្ខយ៉ាងច្រើនពីព្រោះតែការចាប់ប្រកាន់ដោយអំណាចនៃសកាយទិដ្ឋិសកាយទិដ្ឋិនឹងប្រកាន់មញាតិញោមប្រកាន់មថាម៉េចថាតួខ្លួនហ្នឹងគឺជារបស់អញចឹងអញមិនចង់ស្លាប់ទេតួខ្លួនហ្នឹងគឺជារបស់អញចឹងអញមិនចង់ឈឺទេអញមិនចង់បែកប្រត់ប្រាស់ចាកសត្វនិងសង្ខារញាតិមិត្តបងប្អូនក្រុមគ្រួសារទេសូមឲ្យអាត្មាអញនឹងរស់នៅយឺនយូរសូមឲ្យអាត្មាអញនឹងមានសុខភាពល្អអញ្ចឹងដំណើរនៃចិត្តហ្នឹងចេះតែប៉ងចេះតែប្រាថ្នាចេះតែចង់ពីព្រោះมันបានឃើញតាមសេចក្តីពិតថាជីវិតហ្នឹងវាមិនមែនជារបស់យើងទេរបស់នៅក្នុងលោកហ្នឹងវាមិនមែនជារបស់យើងទេតែពេលដែលគុណញាតិញោមមិនបានប្រតិបត្តិដល់អំណាចនៃសតិឋានៈសតិប្បដ្ឋានបដិបត្តិឬក៏ដល់អំណាចនៃអារម្មណ៍កម្មដ្ឋានណាមួយទេក៏នឹងដល់នៅសេចក្តីទុក្ខដែលកើតអំពីអវិជ្ជានិងទោមនស្សថាវិជ្ជានិងទោមនស្សព្រោះរឿងអីព្រោះការជាប់ជំពាក់ពេលដែលសេចក្តីជាប់ជំពាក់កើតឡើងលោភៈកើតឡើងរាប់ចាប់តាំងអំពីការជាប់ជំពាក់ខ្លួនឯងហ្នឹងទៅហើយរាប់ទៅចំពោះសត្វនិងសង្ខារដទៃអញ្ចឹងការជាប់ជំពាក់ចិត្តជាប់ជំពាក់នឹងកើតឡើងធ្វើឲ្យមានការតក់ស្លុតមានការភ័យខ្លាចមិនចង់ប្រត់ប្រាស់វិនិច្ឆ័យរបស់ទាំងអស់នោះទេពេលដែលចិត្តនឹងមិនតាំងនៅក្នុងសតិណៈសតិប្បដ្ឋានបដិបត្តិទេក៏នឹងដល់នៅសេចក្តីទុក្ខដែរសេចក្តីទុក្ខទោមនស្សអវិជ្ជាផងទោមនស្សផងពេលដែលប៉ះផ្ទប់នឹងរឿងរ៉ាវមិនល្អក៏ដល់នៅសេចក្តីទុក្ខអញ្ចឹងការអប់រំចម្រើននៅសតិនឹងសំខាន់ណាញាតិញោមដូចប្រធេរៈមួយអង្គលោកមានប្រកដីចម្រើននៅកម្មដ្ឋាននៃលោកក៏ជាអ្នកមានសិលជាទីស្រឡាញ់ពេលមួយអ្នកស្រុកជ្រះថ្លានឹងលោកបូជាគ្រឿងសក្ការៈទាំងឡាយបច្ច័យ4ទាំងឡាយលឹះលុបបាទមក500សម្រាប់បូជាទៅពី ប្រធេរៈមួយអង្គហ្នឹងប្រគេនលោកទាំងអស់ហើយប្រធេរៈអង្គដតីក៏អត់ប្រគេនក៏ប្រគេនប្រធេរៈមួយអង្គហ្នឹងហើយប្រធេរៈហ្នឹងលោកក៏យកចែកប្រគេនភិក្ខុដតី500អង្គហ្នឹងទៅហើយភិក្ខុមួយអង្គលោកជាព្រះមហាធេរលោកភាសាច្រើនជាងប្រធេរៈហ្នឹងទៀតលោកអត់ធន់នឹងសក្ការៈអត់ធន់នឹងការបូជារបស់បរិស័ទដែលបូជាប្រធេរៈនឹងអត់បានលោកជេរហ្មងណាញាតិញោមលោកជេរពីអាក្រក់លោកជេរដល់កោសវត្ថុទាំងឡាយជេរមិនត្រឹមតែប៉ុណ្ណឹងទេពេលដែលលោកធ្វើដំណើរទៅកាន់អាវាសមានន័យថាលោកមកកន្លែងហ្នឹងមិនមែនអាវាសដែលលោកនៅលោកធ្វើដំណើរទៅវិញលោកធ្វើដំណើរជាមួយនឹងភិក្ខុមហាធេរៈដែលលោកខឹងលោកចំណែនឹងលៀបសក្ការៈដកប្រធេរៈហ្នឹងលោកធ្វើតាមដំណើរលោកនៅតែជេរលោកជេរលោកស្ដីនៅកន្លែងនឹងមិនអស់ចិត្តអាសភាពនៃទូស័កនឹងវាពុះជ្រុលខ្លាំងទៅលោកជេរទៅរហូតប្រធេរៈលោកអត់តបតអីយ៉ាងម៉េចទេហើយលោកក៏និមន្តជាមួយគ្នាទៅហើយសទ្ធិវិហារឹករបស់លោកក៏ទៅជាមួយនឹងដែរតាមក្រោយនឹងមហាធេរៈជេរទៅដល់ផ្លូវបែកជាពីរដល់ផ្លូវបែកជាពីរមហាធេរៈលោកត្រូវបែកទៅអាវាសលោកខាងនោះទីសម្រាប់នៅរបស់លោកខាងនោះហើយមកថាប្រធេរៈខាងទៀតលោកទៅមកខាងទៀតបានលោកទៅដល់ផ្លូវបែកជាពីរហ្នឹងប្រធេរៈត្រូវបានមហាធេរៈនឹងលោកជេរបតិចសពសុបសពប្រការហ្នឹងលោកបានដល់ផ្លូវបែកជាពីរលោកឈប់ហើយលោកថ្វាយបង្គំព្រះមហាធេរៈនៅលោកចាស់ដូចចម្រើនផ្លូវខាងនេះផ្លូវរបស់លោកម្ចាស់សូមលោកម្ចាស់និមន្តហើយខាងនេះផ្លូវខ្ញុំកណាហើយនោះនៅតែជីហើយក៏បែកផ្លូវគ្នាទៅកូនសិស្សរបស់លោកអនុធេរទាំងឡាយសួងលោកម្ចាស់មិនខឹងខ្លះទេឬដែលភិក្ខុជាមហាធេរៈនឹងជេរប្រមាថលោកម្ចាស់ដល់ថ្នាក់នឹងញាតិញោមដឹងថាលោកឆ្លើយថាម៉េចទេប្រធេរៈទាំងអបសោខ្ញុំកណាអត់បានធ្វើទុកក្នុងចិត្តនៅពាក្យជេររបស់ព្រះមហាធេរៈហ្នឹងទេខ្ញុំកណាចិត្តរបស់ខ្ញុំកណានៅក្នុងកម្មដ្ឋានជំហានដែលខ្ញុំកណាឈានគ្រប់ជំហានទាំងអស់សតិរបស់ខ្ញុំកណាគឺថាជាប់នៅក្នុងដំណើរដែលខ្ញុំកណាឈានលើកជើងក៏លោកដឹងថាលោកកំពុងតែលើកជើងឆ្វេងបោះជើងស្ដាំទៅក៏លោកដឹងថាលោកលើកជើងស្ដាំបោះជើងឆ្វេងទៅក៏លោកដឹងថាលោកកំពុងតែបោះជើងឆ្វេងជើងស្ដាំអញ្ចឹងមានន័យថាសតិរបស់ព្រះធេរៈលោកមិនបានធ្វើទុកក្នុងចិត្តការជេររបស់ព្រះមហាធេរៈនោះទេដោយលោកយកចិត្តទុកដាក់នៅក្នុងកម្មដ្ឋានរបស់លោកអញ្ចឹងហើយបាន សេចក្តីទុក្ខតិចតួចរបស់លោកហ្នឹងអត់មានពាក្យចាក់ដោតរបស់ប្រធេរៈហ្នឹងគឺมันបានចូលតិចរបស់លោកទេហេតុអីបានពាក្យរបស់ប្រធេរៈហ្នឹងมันបានចូលតិចរបស់លោកញាតិញោមពីព្រោះសតិរបស់លោកហ្នឹងជាប់ជាមួយនឹងដំណើរនៃការឈានទៅរបស់លោកចឹងហើយអាត្មាលើកត្រង់នេះបន្តិចមកចង់បញ្ជាក់ថាការមាននៅសតិប្បដ្ឋានបដិបត្តិសតិដែលប្រព្រឹត្តទៅក្នុងកាយសតិដែលប្រព្រឹត្តទៅក្នុងឥរិយាបថទាំង4គឺជាហេតុនាំមកនូវសេចក្តីទុក្ខសេចក្តីសុខមិនមានសេចក្តីទុក្ខតិចតួចទេព្រោះលោកមិនបានធ្វើទុក្ខក្នុងចិត្តនៅពាក្យជេររបស់ព្រះមហាថេរៈចឹងការបដិបត្តិធម៌ហ្នឹងគឺអត់ឆ្ងាយទេញាតិញោមអត់ឆ្ងាយអំពីការមានសតិខ្ជាប់ខ្ជួនចឹងការចម្រើនសតិនេះមានឧបការៈច្រើនណាស់គុណចាស់ញាតិញោមអាចរៀនវឹកហាត់សតិវឹកហាត់ស្មារតីនឹងរឿយរឿយបន្តិចម្ដងបន្តិចម្ដងនឹងពីព្រោះចិត្តនឹងវាដូចស្វាបងសម្ដែងថាដូចស្វាចិត្តនឹងវាដូចជាត្រីដែលគេបោះឡើងលើគោកចាក់ទីអាឡ័យនឹងវាឆ្លេឆ្លាវាជ្រួលច្បល់ហើយស្រាប់តែលើកចិត្តនឹងដាក់ចូលក្នុងកម្មដ្ឋានហ្នឹងចិត្តនឹងវាអត់នៅចឹងហើយបានត្រូវរៀនលើកចិត្តនឹងចូលកម្មដ្ឋានតិចម្ដងតិចម្ដងដំបូងត្រូវតម្កល់ចិត្តឲ្យត្រូវសិនញាតិញោមមានន័យថាត្រូវគិតឲ្យត្រូវរៀនគិតឲ្យត្រូវរៀនគិតឲ្យត្រូវហ្នឹងគិតយ៉ាងម៉េចដើម្បីគិតឲ្យត្រូវហ្នឹងគិតឲ្យត្រូវហ្នឹងគឺថាក្នុងធម៌លោកឲ្យឈ្មោះថាយោនិសោមនសិការៈការធ្វើទុក្ខក្នុងចិត្តដោយឧបាយត្រូវទំនងឧបាយត្រូវទំនងហ្នឹងគឺជាការផ្គងចិត្តឡើងមិនទើសទាក់នឹងអារម្មណ៍ខាងក្រៅមិនអារម្មណ៍ខាងក្រៅហ្នឹងព្រោះជាធម្មតាជីវិតរបស់គុណព្រះញាតិញោមតែងតែទទួលនៅវិបាកទាំងសុខផងទាំងទុក្ខផងចឹងត្រូវគិតថាពេលដែលសេចក្តីទុក្ខកើតឡើងក្នុងជីវិតកំណត់ដឹងតាមសេចក្តីពិតទៅនេះគឺជាអកុសលវិបាកដែលអាត្មាអញត្រូវទទួលពេលដែលនឹកដល់អកុសលវិបាកវាអត់មាននឹកថាខ្លួនឯងជាអ្នកធ្វើអកុសលវិបាកហ្នឹងឲ្យកើតឡើងហើយហេតុអីបានជាខ្ញុំនឹងវាជួបរឿងដែលទុក្ខលំបាកម្លេះឈប់រឬគល់ហេតុអីបានជាខ្ញុំទៀតហើយចឹងហើយបានស្ដាប់ធម៌រឿយៗហ្នឹងឲ្យមានបញ្ញាត្រូវមានបញ្ញាហ្នឹងឃើញត្រង់ថាជីវិតរបស់សព្វសត្វទាំងអស់នេះវាតែងតែជួបសុខជួបទុក្ខជាធម្មតាពីព្រោះដំណើរនៃសង្សារវដ្តហ្នឹងវាអញ្ចឹងញាតិញោមគុណចាស់តាំងពីតូចមកធ្លាប់ធ្វើបាបខ្លះដែរតែធ្លាប់ចឹងអ្វីដែលជាបាបអ្វីដែលជាអកុសលហ្នឹងដែលប្រគល់ផលឲ្យមកវិញហ្នឹងវិបាកមកវិញហ្នឹងគឺសេចក្តីទុក្ខហ្នឹងឯងគុណចាស់ញាតិញោមធ្លាប់ធ្វើកុសលខ្លះដែរតែធ្លាប់ចឹងកុសលហ្នឹងដែលប្រគល់ផលឲ្យមកហ្នឹងគឺសេចក្តីសុខហ្នឹងឯងចឹងសុខនិងទុក្ខហ្នឹងវាគូគ្នាអញ្ចឹងណាសង្សារវដ្តហ្នឹងវាអញ្ចឹងហើយជួប ទុកជួបទោសក្នុងជីវិតពេលដែលពិចារណាដល់ដំណើរនៃសង្សារវដ្តអត់មានខឹងអត់មានស្អប់នរណាទេហេតុអីបានមិនខឹងមិនស្អប់នរណាដែលសម្បីគេធ្វើបាបដល់ខ្លួននឹងក៏ដោយដល់ពេលប្រគុណញាតិញោមមានបញ្ញាកាន់តែជ្រៅទៅឃើញទោសរបស់វដ្តដាក់សង្សារអត់មានឃើញទោសរបស់បុគ្គលណាម្នាក់ទេអត់មានឃើញទោសរបស់សត្វណាម្នាក់ទេអញ្ចឹងពេលដែលបញ្ញាប្រគុណចាស់ញាតិញោមឃើញទោសរបស់វដ្តដាក់ដែលខ្លួនឯងត្រូវទទួលទោសរបស់វដ្តដាក់នេះឥឡូវត្រូវកិច្ចទៅណាឲ្យផុតអំពីទោសរបស់វដ្តដាក់កិច្ចឯណាផុតតែញាតិញោមមានដៃត្រូវឈឺដៃត្រូវដាច់ដៃមានខ្លួនមានក្បាលជួនកាលត្រូវដាច់ក្បាលត្រូវបែកក្បាលត្រូវផុងលាក្បាលមានជើងពេលខ្លះវាត្រូវបាក់ជើងក្រិចជើងមុតជើងមានកាពះពេលខ្លះត្រូវឈឺកាពះពេលខ្លះទៅក៏វិជាពេលខ្លះមិនជាមានភ្នែកពេលខ្លះខូចត្រូវឈឺភ្នែកខូចភ្នែកនឹងថាមកពីអីថាមកពីទោសរបស់វត្តដាក់រូបនឹងគឺថាវាត្រូវទទួលរងទរណកម្មអញ្ចឹងឯងទៅតវ៉ាណាណាញាតិញោមអ្នកខ្លះជិះម៉ូតូធ្វើដំណើរតាមផ្លូវទៅត្រូវគ្រោះថ្នាក់ចរាចរណ៍ដាច់ដៃដាច់ជើងសួរថាគាត់ចង់ទេតើអត់ទេតែពេលដែលបាបអកុសលវាឲ្យផលគឺវាត្រូវអញ្ចឹងខ្លះត្រូវកាត់ដៃកាត់ជើងខ្លះត្រូវរហូតអស់ជីវិតឥឡូវយើងទៅបន្ទោសអ្នកណានេះគឺជាទោសរបស់វត្តដាក់ដែលសត្វលោកត្រូវទទួលទរណកម្មដោយសត្វនរកសត្វប្រែតអីទៅតវ៉ាណាណាញោមសត្វនរកសត្វប្រែតទៅតវ៉ារយុទ្ធធម៌ពីណាមើលមរឹកនៅក្នុងព្រៃឆ្លុះរមាំងត្រូវតវ៉ារយុទ្ធធម៌ពីណាអកុសលឲ្យផលបាបឲ្យផលត្រូវខ្លាត្រូវមរឹកត្រូវខ្លាត្រូវតោចាប់បរិភោគជាអាហារបាបអកុសលឡើងឲ្យផលត្រូវមនុស្សបាញ់សម្លាប់ជាប់អន្ទាក់ឥឡូវសួរថាត្រូវតវ៉ាជាមួយអ្នកណាសត្វនរកពួកនារីយបាលធ្វើទរណកម្មបុកដោយដែកក្តៅសត្វប្រែតមិនមានអាហារបរិភោគមិនមានទឹកបរិភោគស្រេកផងឃ្លានផងសេចក្តីទុកយ៉ាងក្រៃលែងអាហាររបស់សត្វប្រែតនោះគឺបាបកម្មដែលខ្លួនបានធ្វើហ្នឹងទៅតវ៉ាណាណាឲ្យអ្នកណារយុត្តិធម៌ឲ្យនោះសត្វនរកត្រូវគេធ្វើទុកទរណកម្មសត្វនរកខ្លះគេវាយបំបែកពីលើក្បាលពីក្បាលដល់ចុងជើងសត្វនរកខ្លះគេកាត់ជាកង់ជាកង់សត្វនរកខ្លះគេអាស្បែកសត្វនរកខ្លះនៅក្នុងផ្ទះតុងដែងសត្វនរកខ្លះត្រូវគេបុកដោយលំពេងសត្វប្រែតខ្លះត្រូវញញួរធ្លាក់60ញញួរអីចឹងណាញាតិញោមស្លាប់បែកភងទៅស្លាប់ទៅកើតទៀតភងទៀតអាហ្នឹងសួរថាតើអ្នកណាដែលរយុត្តិធម៌ឲ្យនេះឯងគឺជាទោសរបស់វត្តណា ចឹងទោសរបស់វត្តៈហ្នឹងវាអញ្ចឹងហើយដល់ពេលយើងឃើញទោសរបស់វត្តៈគួរឲ្យខ្លាចណាដល់ពេលគួរឲ្យខ្លាចត្រូវសង្រួមមិនទាន់មានសិលត្រូវមានសិលមិនទាន់មានទានត្រូវមានទានមិនទាន់មានកុសលធម៌ទាំងឡាយមិនទាន់ចេះស្ដាប់ធម៌ក៏ត្រូវចេះស្ដាប់ធម៌មិនទាន់មានបញ្ញាត្រូវក៏មានបញ្ញាពីព្រោះមានតែសេចក្តីព្យាយាមមានតែកុសលនៃឯងដែលជាទីពឹងណាញាតិញោមព្រោះតិចទៀតត្រូវលះបង់អ្វីគ្រប់យ៉ាងឲ្យទៅហើយកុំគិតថាខ្លួនឯងនឹងមានអីណាកុំគិតអីនេះជារបស់ខ្ញុំដល់ហើយទៅជីវិតហ្នឹងក៏មិនមែនជារបស់ជាងផងតែអវិជ្ជាតណ្ហាឧបាទានវាចាប់ប្រកាន់វាចេះតែឲ្យគិតថាអានឹងរបស់ខ្ញុំអីតាំងមគ្គនោះជារបស់ខ្ញុំដូចសត្វមហកៈអញ្ចឹងសត្វមហកៈហួងហែងអាផ្លែជ្រៃអាផ្លែពូរដូវកាលមួយឆ្នាំផ្លែម្ដងអូផ្លែម្ដងសត្វបាក់សាបាក់សីមកពីទីចិត្តទីឆ្ងាយគេមកបរិភោគមកស៊ីអាសត្វអាមហកៈហ្នឹងវាសម្គាល់អាដើមពូដើមជ្រៃអាមួយឆ្នាំផ្លែម្ដងវាថាបោះវាវាហួងហែវានៅកន្លែងហ្នឹងគេស៊ីនោះដេញទៅថាបោះខ្ញុំទេមហកៈបោះខ្ញុំទេដល់នៅសេចក្តីទុកអីគេបរិភោគឆ្អែតគេហើទៅបាត់ទៅមានន័យថាគេមិនប្រកាន់យ៉ាងណាជីវិតរបស់យើងរូបកាយរបស់យើងដូចគ្នាបាននៅតែប្រកាន់ដោយអំណាចនៃឧបាទាននៅតែប្រកាន់មាំប្រកាន់ស្អិតត្រូវតែអញ្ចេះត្រូវតែអញ្ចោះនឹងដល់នៅសេចក្តីទុកហើយហួងហែងកុំឲ្យកាយនឹងវាទ្រុឌទ្រោមទៅដល់នៅសេចក្តីទុកហើយសក់នឹងកុំឲ្យស្កើដល់នៅសេចក្តីទុកហើយភ្នែកនឹងកុំឲ្យឈឺដល់នៅសេចក្តីទុកហើយបែកនឹងកុំឲ្យជ្រាវជ្រួញដល់នៅសេចក្តីទុកហើយសូមឲ្យរស់នៅយឺនយូរដល់នៅសេចក្តីទុកហើយអញ្ចឹងពេលដែលគុណចាស់ញាតិញោមមានប្រាជ្ញាជាគ្រឿងតម្កល់មាំល្អហើយគឺកំណត់ដឹងក្នុងជីវិតប្រចាំថ្ងៃស្ថានបដិបត្តិដោយឃើញការប្រព្រឹត្តទៅនៃសភាវធម៌ដែលប្រកបក្នុងបច្ចុប្បន្នសភាវធម៌នោះវាអត់ប្រកបអតីតកន្លងទៅសភាវធម៌នោះវាអត់ប្រកបអនាគតដែលមិនទាន់មកដល់តែសភាវធម៌ដែលប្រកបគឺបច្ចុប្បន្នកាលនេះឯងឃើញគឺជាសភាវធម៌ដែលប្រកបតែពេលដែលសត្វលោកមិនមានសតិចាប់ប្រកាន់ការឃើញដោយអំណាចនៃចក្ខុវិញ្ញាណហ្នឹងថាជាតួខ្លួនអ្នកឃើញហើយហើយក៏គិតតាមមโนទ្វាហ្នឹងឃើញអីយើងមិនគួរឃើញអារឿងអញ្ចឹងមិនគួរជួបរឿងហ្នឹងមិនគួរឃើញគាត់ហ្នឹងតាហ្នឹងនិយាយហ្នឹងពូហ្នឹងលោកហ្នឹងអាហ្នឹងមโนទ្វាហ្នឹងវាធ្វើទុកក្នុងចិត្តវាយកតួនាទីកិច្ចការងាររបស់សោតចក្ខុទ្វានេះមកធ្វើជាខ្លួនឯងក៏ត្រេះរិះក្នុងអារម្មណ៍ទៅឃើញរូបដែរមិនជាទីគប់ចិត្តទៅនឹកឃើញតែមិនកើតតោមនោះទុកតូចចិត្តជួបនៅអ្វីដែលខ្លួនឯងប៉ងប្រាថ្នាទៅក៏សប្បាយរីករាយនឹកឃើញតែត្រេកអរនឹងក្នុងគណៈពេលហ្នឹងឯងដែលលោភៈកំពុងប្រព្រឹត្តទៅក្នុងគណៈពេលហ្នឹងទោសៈកំពុងប្រព្រឹត្តទៅពីព្រោះมันមានសតិប្បដ្ឋានបដិបត្តិនេះឯងដែលមโนទ្វាហ្នឹងវាធ្វើកិច្ចវាលឹះតួនាទីដោយមិនមានសតិចូលទៅរលឹកសភាវធម៌ដែលប្រកបដែលត្រឹមតែថាត្រឹមតែឃើញអញ្ចឹង សតិប្បដ្ឋានបដិបត្តិក្នុងជីវិតប្រចាំថ្ងៃហ្នឹងសំខាន់តាមរយៈទ្វារទាំង6ហ្នឹងក្តីតាមរយៈធាតុទាំង4ហ្នឹងក្តីសុទ្ធតែជាដំណើរធម៌ដែលអាស្រ័យសភាវៈធម៌ដែលកើតប្រកបអត់មានអនាគតដែលនឹងមកដល់អតីតដែលកន្លងទៅអត់ទេចឹងហើយពេលដែរសតិរលឹកចំពោះសភាវៈធម៌ដែលប្រកបក្នុងបច្ចុប្បន្ននេះព្រះអង្គសម្ដែងថាម៉េចខ្ញុំថាអភិជាក្តីទោមនស្សក្តីនឹងកំចាត់បងទៅពីព្រោះសតិនឹងវារលឹកចំពោះសភាវៈធម៌ហ្នឹងអត់មានចាប់ប្រកាន់សត្វបុគ្គលប្រុសស្រីណាទេចាប់កាន់របស់រឹងទៅសតិរលឹកសភាវៈធម៌ដែលប្រកបដឹងថាត្រឹមតែជារូបធាតុគឺបឋវីធាតុដែលប្រកបចាប់ចូលមួយទឹកក្នុងបន្ទប់ទឹកទៅបើកទឹកត្រជាក់ទៅដឹងថាត្រឹមតែជាតេជោធាតុដែលប្រកបត្រជាក់ទៅបើកទឹកក្តៅទៅពេលដែលសតិនឹងរលឹកសភាវៈធម៌ដែលប្រកបក៏ដឹងថាត្រឹមតែជាតេជោធាតុដែលប្រកបដូច្នេះការរលឹកចំពោះសភាវៈធម៌ដែលប្រកបនេះឯងដែលជាតួនៃសតិប្បដ្ឋានបដិបត្តិដែលព្រះអង្គសម្ដែងថាកាយានុបស្សនាតបដ្ឋានដែលរលឹកកាយនៅក្នុងកាយពីព្រោះมันបានឃើញសត្វបុគ្គលទូខ្លួនណាទេឃើញទេញោមมันបានឃើញมันបានសម្គាល់ថាកុំព្យូទ័រទូរស័ព្ទកន្សែងកៅអីតាំងតុបាត់វត្ថុទាំងអស់នោះត្រឹមតែជាបឋវីធាតុក្នុងគណៈដែលរលឹកចំពោះសភាវៈធម៌ដែលប្រកបត្រឹមតែជាបឋវីធាតុនេះឯងដែលសតិប្បដ្ឋានបដិបត្តិកំពុងតែប្រព្រឹត្តទៅគឺកាយនៅក្នុងកាយពីព្រោះស្គាល់កាយនឹងពិតប្រកបតាមរយៈការចម្រើននៅសតិនេះឯងហើយសតិនឹងត្រូវចម្រើននឹងរឿយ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 ណាញាតិញោមបើមិនចម្រើនទេសតិនឹងអត់កើតទេសតិនឹងវាអត់កើតឡើងដោយខ្លួនវាសុខសំបរិកម្មដោយអំណាចនៃលោកយៈរហូតដល់តួនៃបញ្ញាថ្នាក់វិបស្សនាបញ្ញាប្រកបច្បាស់ហ្នឹងគឺសតិប្បដ្ឋានបរិបត្តិវិបស្សនាកើតក្នុងគណៈពេលហ្នឹងដែលបរិកម្មរឿយរឿយរឿយទទួលគ្នានឹងបញ្ញាឃើញច្បាស់ប្រកបនេះដែលថាកុសលថ្នាក់វិបស្សនាបញ្ញាផ្ដើមចេញអំពីលោកយៈចឹងបដិបត្តិរឿយរឿយហ្នឹងនឹងដល់នៅទីបំផុតទុកនៃព្រះនិព្វានមិនខានឡើយប៉ុណ្ណាសូមអនុមោទនាអរគុណអស់មកហើយញាតិញោមបងនឹងសូមប្រគេនបុណ្យដល់កណ្ដាលលោកចាស់គ្រប់ព្រះអង្គបាទថ្ងៃស្អែកថ្ងៃឧបោសថបងអញ្ចឹងធ្វើឧបោសថបានចូលហើយញោមបងអញ្ចឹងប្រគេនបុណ្យដល់កណ្ដាលលោកចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់បងពិសេសញោមស្រីអាត្មាសូមបាននូវសេចក្តីសុខរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណាសូមអនុមោទនាគណៈពេលនេះខ្ញុំគណៈសមាភិបខុតំបឡារស់រីសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា